បាទដូចគុណលោកលោកស្រីនៅនាងកញ្ញាប្រិមិត្តដោយនិមន្តបានជ្រាបនិងជ្រាបហើយថាប្រធានបទយើងនឹងពិភាក្សានៅក្នុងនេះគឺព្រះពុទ្ធសាសនានិងការអប់រំដូច្នេះកុំឲ្យខាតពេលយូរខ្ញុំប្រកាសថាខ្ញុំបាទសូមផ្ដើមនៅសំណួរប្រគេនទៅដល់ព្រះវាគ្មិនគឺប្រដិប្រដិជគុណរឹមចន្ទ្រាតែម្ដងថាតើដូចព្រះអង្គបាននិមន្តជ្រាបហើយថាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងនៅព្រះធម៌ជាច្រើនមានរហូតដល់45,000បទធម្មខណ្ឌបុកម្លេះដែលជាចំនួនមួយដ៏ច្រើនដ៏មហិមាក៏ប៉ុន្តែខ្ញុំប្រកាសណាចង់និមន្តព្រះអង្គអាចលើកឡើងអំពីខ្លឹមសារពីចំណុចសំខាន់សំខាន់ដែលជាខ្លឹមធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងមកដែលជាការចូលរួមចំណែកអប់រំទៅដល់ពុទ្ធបរិស័ទក៏ដូចជាជាអ្នកជន់ទូទៅបាននេះគណៈសូមរដ្ឋនីនមុនព្រះអង្គខ្ញុំកណាសូមធ្វើការគោរពចំពោះព្រះថេរៈនិងធ្វើសេចក្តីរាប់អានចំពោះអនុថេរៈទាំងអស់ដែលនិមន្តចូលរួមតាមកម្មវិធីសបផ្សាយនិងចម្រើនពរដល់ពុទ្ធសាសនិកខ្មែរព្រមទាំងចម្រើនពរធ្វើសេចក្តីរាប់អានដល់ញោមដែលជាវាគ្មិនហើយនិងអ្នកសម្របសម្រួលនៅក្នុងបន្ទប់ផ្សាយទាំងអស់ដូចដែលអ្នកសម្របសម្រួលបានលើកឡើងថាពុទ្ធសាសនាយើងប្រសាមពុទ្ធព្រះអង្គបានសម្ដែងធម្មទេសនាមកច្រើនមែនទែនដែលអាចនិយាយបានថាសម្រាប់ពុទ្ធសាសនិកទូទៅមិនមែនជាភិក្ខុសាមណេរដែលមិនបានចូលទៅសិក្សាដោយចិត្តដិតទេអាចនឹងមិនយល់ថាតើពុទ្ធសាសនាហ្នឹងនិយាយពីខ្លឹមសារអ្វីខ្លះសំខាន់សំខាន់ដោយចំដូច្នេះអាត្មាភាពនឹងធ្វើការលើកឡើងនៅចំណុចសំខាន់សំខាន់ត្រួសត្រាសខ្លះខ្លះដើម្បីបានជាគោលគំនិតដល់ពុទ្ធសាសនិកអ្នកចូលរួមស្ដាប់ធ្វើបាលធម្មទេសនារបស់ព្រះសម្ពុទ្ធព្រះអង្គសម្ដែងមកច្រើនប៉ុណ្ណាក៏ដោយប៉ុន្តែបើគិតដោយរួមយើងអាចបែងចែកធម្មទេសនារបស់ព្រះសម្ពុទ្ធនឹងចេញជា4ភាគដែលធម្មភាពប្រើពាក្យថា4ភាគហ្នឹងចង់និយាយថាផ្នែកធំធំណាមិនមែនភាគនៃគម្ពីរមិនមែនភាគនៃក្បួនទេប៉ុន្តែវាជាភាគធំធំដែលយើងចាត់ទុកថាជាផ្នែកធំធំទាំង4បូកបញ្ចូលគ្នាទី1ធម្មទេសនារបស់ព្រះសម្ពុទ្ធព្រះអង្គបង្រៀនឲ្យមនុស្សហ្នឹងចេះសិក្សាអំពីប្រភពនៃហេតុព្រោះធម្មទេសនាដំបូងដែលព្រះសម្ពុទ្ធបានលើកឡើងសម្ដែងប្រោសដល់ភិក្ខុហ្នឹងគឺព្រះអង្គក៏ដើមចេញពីការប្រាប់ថាធម្មជាតិទាំងឡាយហ្នឹងវាមានប្រភពមានហេតុមានដើមតោងរបស់វាក្នុងពុទ្ធសាសនាគេណែនាំថាពេលដែលយើងចាប់ផ្ដើមសិក្សាពីអវ័យមួយឧទាហរណ៍បើយើងចង់ដោះស្រាយបញ្ហាណាអវ័យដែលត្រូវមើលដំបូងដៃគឺត្រូវមើលទៅប្រភពរបស់វាត្រូវរកឲ្យឃើញអាចនិយាយបានថាដរាបណាយើងមិនអាចរកឃើញអំពីប្រភពដើមតោងរបស់វាទេយើងអាចដោះស្រាយបានទេដូចជាកិច្ចភាសាក្នុងថ្ងៃនេះអញ្ចឹងយើងនិយាយពីរឿងពលរដ្ឋខ្មែរយើងពុទ្ធសាសនិកក្នុងស្រុកយើងថាអញ្ចឹងទៅចុះយើងនិយាយពីផ្លូវចិត្តហ្នឹងវាប៉ះពាល់មិនសូវល្អរស់នៅមានវិបត្តិអីអញ្ចឹងទៅចុះគណែដូច្នេះអ្វីដែលយើងត្រូវចាប់ផ្ដើមសិក្សាហ្នឹងត្រូវរកប្រភពរបស់វាឃើញសិនដរាបណារកប្រភពមិនឃើញយើងមិនអាចរកវិធីដោះស្រាយបានទេក្នុងពុទ្ធសាសនាមិនថាធម្មទេសនាប្រសាមពុទ្ធសម្ដែងក្នុងបសូនវិន័យក្នុងកពីណាក៏ដោយសម្ដែងធម៌ទីណាដែរភាគដំបូងដែលត្រូវនិយាយហើយដែលត្រូវទទួលដឹងគឺត្រូវដឹងថាតើធម៌ទាំងឡាយនោះវាកើតចេញពីប្រភពណាហេតុទាំងឡាយនោះវាកើតចេញពីណាមកភាគដំបូងគឺនិយាយពីហេតុចង់និយាយអញ្ចឹងណាគណាហើយសួរថាចុះបើយើងបានសិក្សាអំពីហេតុរបស់វាប្រភពរបស់វាបានច្បាស់លាស់ហើយតើភាគទី2ចំណែកទី2ក្នុងពុទ្ធសាសនាលោកបង្រៀនឲ្យយើងគិតពីអីគឺត្រូវមើលទៅលើលទ្ធផលវាបន្ទាប់អំពីមានហេតុហើយពុទ្ធសាសនានិយាយពីលទ្ធផលដែលកើតពីហេតុពូមានហេតុមានផលណាគណៈវាអត់មែនមានតែម្ខាងទេអ្នកគ្រប់គ្នាត្រូវចាប់ឲ្យបានចំណុចនោះសំខាន់ណាថា
អ្វីក៏ដោយក្នុងលោកនេះតាមទស្សនៈពុទ្ធសាសនាគឺបានចង្អុលបង្ហាញថាត្រូវតែមានខាងដើមនិងខាងចុងបើវាខាងដើមខាងចុងហ្នឹងចង់និយាយថាមានហេតុហើយនិងមានផលមិនដែលអ្វីមួយសុខសុខមានតែផលទេដរាបណាយើងរកឃើញតែផលមិនរកឃើញហេតុចាត់ទុកថាយល់ខុសកាលណាយើងវិតម្លៃទៅតែមួយជ្រុងចាត់ទុកថាជាការវិតម្លៃសន្តិដ្ឋានខុសទៅហ្មងដូច្នេះបន្ទាប់ពីសិក្សាហេតុហើយសិក្សាពីលទ្ធផលដែលកើតពីហេតុពីចាត់គូគ្នាណាធម្មជាតិទាំងឡាយវាដើរតួគូហេតុមួយបង្កើតផលមួយផលមួយត្រូវតែកើតចេញពីហេតុមួយយ៉ាងច្បាស់លាស់គឺណាបញ្ហានៅត្រង់ថាពួកយើងមិនយល់ពីវាឬចាត់គូវាច្រឡំអាត្មាលើកឧទាហរណ៍បន្តិចណាក្នុងវងកញ្ចក់ថាឧទាហរណ៍ថាពលរដ្ឋយើងលទ្ធផលថាពិបាកផ្លូវចិត្តអានឹងជាផលណាគឺណាបើសិនបើយើងចាត់គូវាខុសយើងទៅរកហេតុដែលវាមិនត្រូវថាពិបាកផ្លូវចិត្តនឹងគេច្រើនកើតចេញពីប្រភពឯណាផ្លូវក្នុងបារមីឬក៏ខ្មោចព្រីឬក៏ស្អីអញ្ចឹងវាខុសគឺណាដល់រាប់ណាយើងចាត់គូវាខុសយើងដោះស្រាយចេញទេពូធម្មជាតិនោះវាមានគូនេះវាហេតុរបស់វាបកកលផលមួយដូច្នេះបើយើងសិក្សាពីហេតុត្រូវស្គាល់ផលហើយបើយើងសម្លឹងទៅផលដើម្បីវាតម្លៃហេតុត្រូវវាហេតុវាត្រូវពុទ្ធសាសនាដំបូងដៃភាគទី1និយាយពីហេតុធម៌ទាំងឡាយកើតពីហេតុភាគទី2និយាយអំពីផលដែលកើតពីហេតុគឺណាចុះភាគទី3ភាគទី3ពុទ្ធសាសនានិយាយអំពីចរន្តរបស់វាពាក្យថាចរន្តចង់និយាយថារវាងហេតុនិងផលហ្នឹងពេលវាធ្វើការវាធ្វើការវាមិនដំណើរវាធ្វើការណាការសិក្សាពីចរន្តគឺសិក្សាពីរបៀបធ្វើការរបស់វាហើយនឹងដំណោះស្រាយបូកបញ្ចូលគ្នាសិក្សាអំពីចរន្តរបស់វាហើយនឹងអំពីដំណោះស្រាយព្រោះយើងរកហេតុរកផលឃើញហើយយើងត្រូវយល់ពីរបៀបធ្វើការរបស់វាបន្ទាប់មកដាក់ឆ្នាំវាឲ្យត្រូវពុទ្ធសាសនាភាគទី3និយាយអំពីរបៀបដោះស្រាយក្រោយពីយើងបានស្គាល់ចរន្តវាហើយគឺហ្នឹងណាយើងស្ទាបស្ទង់យើងអែលវាហើយយើងយល់ខាងដើមខាងចុងរបស់វាហើយតើត្រូវដោះស្រាយយ៉ាងម៉េចភាគទី3នៃពុទ្ធសាសនាគឺនិយាយអំពីចរន្តនៃហេតុផលហ្នឹងហើយដោះស្រាយយ៉ាងម៉េចនិយាយពីឆ្នាំនិយាយពីវិធីសាស្ត្រនិយាយពីវិធាននិយាយពីការព្យាបាលដល់ពេលភាគទី4នៃពុទ្ធសាសនាគឺជាធម្មទេសនារីរោងដែលនិយាយពីការលើកទឹកចិត្តជំរុញដាស់តឿនអោបកសោបមានក្តៅមានត្រជាក់ឲ្យមនុស្សដើរប៉ុន្តែសូមបញ្ជាក់ទេថាពុទ្ធសាសនាគ្មានគោលការណ៍បង្ខំទេគោលការណ៍បង្ខំគោលការណ៍ត្រូវឲ្យតាមគោលការណ៍ត្រូវឲ្យជឿមិនមែនជាគោលការណ៍ពុទ្ធសាសនាទេសូមអ្នកចូលរួមស្ដាប់ចាប់ឲ្យបានត្រង់ហ្នឹងកោជឿតាមការបង្ខំឲ្យដើរមិនមែនជាគោលការណ៍របស់ពុទ្ធសាសនាទេពុទ្ធសាសនាគឺជាសាសនាដែលបញ្យល់ហេតុផលដូចបានលើកឡើងអញ្ចឹងបរិញ្ញាហេតុបរិញ្ញាផលឲ្យសិក្សាពីចរន្តប្រាប់ពីដំណោះស្រាយបន្ទាប់មកឲ្យជំរឹះប៉ុន្តែក៏មានធម្មទេសនានៃការតឿនសតិដែរអាចនិយាយបានថាដូចម៉ែឪបង្ខំកូនអញ្ចឹងទៅចោះក៏ថាបានដែរព្រោះក្តីស្រឡាញ់ហូរហែងទៅមានធម្មទេសនាដែលនិយាយពីការលើកទឹកចិត្តនិងការស្ដីបន្ទោសវាត្រូវគូគ្នាណាលើកទឹកចិត្តឲ្យដើរហើយក៏ស្ដីបន្ទោសចំពោះអ្នកដែលមិនប្រាំងនេះជាភាគទី4នៃពុទ្ធសាសនានឹងបើនិយាយពីគោលប៉ុន្តែបើចង់ឲ្យយើងនិយាយអញ្ចេះមកជ្រុងទៀតយើងនិយាយពីរឿងថាថាយើងបិទយកមកជ្រុងគឺអាទី3ណាវិធីសាស្ត្រណាក្នុងពុទ្ធសាសនានិយាយពីដំណោះស្រាយនិយាយពីក្បួននិយាយពីវិធាននិយាយពីមេរៀនដោះស្រាយនឹងបើយកជ្រុងត្រង់តណ្ដឹងមកនិយាយតើចំណុចសំខាន់ខាងរបស់វានៅទៅណាពុទ្ធសាសនាបែងចែកជា3មានសិលសមាធិបញ្ញាឧបមាដូចកម្មចដើអញ្ចឹងវាត្រូវមានឋានៈហើយត្រូវឡើងតាមលំដាប់ទៀតផងបានចែកមកអញ្ចឹងបើប្រសិនបើយើងរំលងមួយគឺមិនអាចសម្រេចបានដាច់ខាតគឺណាដូច្នេះផ្ដើមចេញពីឋានៈទៀតឧទាហរណ៍ដើម្បីក្បាំងក្តីសុខក្នុងសង្គមហើយណាស់មនុស្សម្នាក់ក៏ត្រូវតាំងនៅក្នុងចេតនាសុចរិតជាមុនដែរគឺណាទោះបីស្រុកយើងក្រមានសង្គមរៀបចំដល់ណាច្បាប់បានត្រឹមត្រូវហើយនៅ
យ៉ាងណាក៏ដោយការអនុវត្តយ៉ាងណាក៏ដោយយើងមិនទាន់និយាយតែមនុស្សម្នាក់ត្រូវតែមានគោលមួយថាប្រកាន់ជំហររួននៅគឺមិនឲ្យក្តៅគេហើយនោះក៏ផ្ដើមចេញពីសិលដែរអញ្ចឹងណាផ្ដើមចេញពីសិលទៅបានយើងទៅនិយាយពីរឿងការអប់រំចិត្តនិយាយពីរឿងសមាធិបន្ទាប់មកយើងនិយាយពីរឿងការដោះស្រាយមន្ទិលក្នុងចិត្តដោយបញ្ញាសិលសមាធិបញ្ញាណាប៉ុន្តែឲ្យថាផ្ដើមដំបូងដែរគឺថាលើវាដូចថាជីវិតរបស់យើងមានក្រអត់ស៊ីមានស៊ីប៉ុណ្ណាក៏ដោយអ្នកគ្រប់គ្នាទាំងមានទាំងក្រត្រូវប្រកាន់ចំហថារស់នៅមិនឲ្យក្តៅគេតែជាចំហសច្ចរិតគណៈសូមអរប្រគុណព្រះអង្គដែលបាននិមន្តថ្លែងចំណាប់អារម្មណ៍បាននិមន្តសម្ដែងជាការចាប់អារម្មណ៍ចាប់ផ្ដើមនៅកម្មវិធីរបស់យើងតាក់ទងជាមួយនឹងសំណួរទី1ដែលព្រះអង្គបាននិមន្តលើកឡើងអំពីធម្មទេសនារបស់ព្រះសម្មាសម្ពុទ្ធនឹងមាន4ប្រភពសំខាន់ៗដោយដែលកណ្ណាគុណចាស់ប្រធានឬធរៈគ្រប់ព្រះអង្គនិងលោកស្រីនាងកញ្ញាបានស្ដាប់បំពេញមិញដូច្នេះខ្ញុំចង់ឮចំណាប់អារម្មណ៍ពីអេដាមបណ្ឌិតសានសំភ័សវិញម្ដងថាតើអេដាមមានចំណាប់អារម្មណ៍យ៉ាងណាដែរចំពោះព្រះពុទ្ធសាសនាជាពិសេសអេដាមអាចលើកឡើងអំពីគន្លឹះសំខាន់សំខាន់ណាខ្លះដែលព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងមកហើយវាមានឧបការៈមានសារៈប្រយោជន៍ខ្លឹមសារសំខាន់សម្រាប់យកទៅជាការកិច្ចបដិបត្តិការអនុវត្តប្រចាំថ្ងៃរបស់ពុទ្ធបរិស័ទក៏ដូចជាជំនាញជនមនុស្សទូទៅនោះបាទសូមអញ្ជើញអេដាមបាទបាទអរគុណច្រើនជាបឋមខ្ញុំគណៈថ្លែងគុំព្រះអង្គព្រះវាគ្មិនក្នុងបន្ទប់ផ្សាយហើយអរគុណអ្នកម្របម្រួលនៃវិទ្យុសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាដែលបានផ្សាយក្នុងទីនេះទូលព្រះបង្គំខ្ញុំកណាខ្ញុំក៏សូមក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះមហាសង្ឃរាជទាំងពីរគណៈជាទីសក្ការៈដ៏ពងខ្ពស់បំផុតសម្ដេចព្រះថេរានុថេរៈគ្រប់ព្រះអង្គហើយថ្ងៃនេះខ្ញុំកណ្ណាខ្ញុំពិតជាមានកិត្តិយសធំធេងណាស់បានចាក់មណ្ឌលសិទ្ធិមនុស្សកម្ពុជាបានមានលិខិតទៅឯកឧត្តមរដ្ឋមន្ត្រីក្រសួងធម្មការសាសនាហើយក៏បានឯកឧត្តមក៏បានចាត់រូបខ្ញុំកណ្ណាខ្ញុំមកដើម្បីពិភាក្សាលើធានបទព្រះពុទ្ធសាសនានិងការអប់រំផ្លូវចិត្តបើយើងនិយាយអំពីពាក្យថាព្រះពុទ្ធសាសនាយើងគេទាំងអស់គ្នាបានជ្រាបបានយល់ហើយជាពិសេសគឺពុទ្ធបរិស័ទបានយល់ដោយសារតែព្រះពុទ្ធសាសនាយើងនេះមកដល់បច្ចុប្បន្នពុទ្ធសករាជនឹង2567ឃើញថាច្រើនរយច្រើនពាន់ឆ្នាំកន្លងមកហើយដូច្នេះប្រពុតក្នុងការដែលព្រះអង្គត្រាស់ដឹងគឺគ្មានអ្វីក្រៅអំពីការអប់រំនឹងទេបាទហើយធម៌របស់ព្រះអង្គច្រើនណាស់ដូចជាព្រះអង្គព្រះវាគ្មិនបានលើកឡើងមុនអំបញ្ញមិញនេះហើយនឹងវាគ្មិនលើកប៉ុន្តែវាមិនលើកអាចថាច្រឡំក៏មិនដឹងទេមិន40000ទេគឺថា84000បឋមខណ្ឌបាទក្នុងបត្រៃបិដកហ្នឹងគឺមានព្រះវិធម្មមានព្រះវិន័យនិងសោតនបិដកអញ្ចឹងទាំងមនុស្សទាំងអស់បាន
ផ្ដល់ព្រះនាមព្រមព្រមគ្នាគឺព្រះអង្គជាគ្រូឬក៏ហៅថាជាសាស្ត្រាចារ្យគោចរបាទព្រះអង្គបានទេសនាទូលមានធម៌ដែលព្រះអង្គត្រាស់ដឹងហ្នឹងគឺព្រះអង្គបានអប់រំដល់មនុស្សរួមទាំងសត្វផងបាទគឺថាយើងឃើញហើយនៅសម័យពុទ្ធកាលឬព្រះអង្គគង់ធរមានសំបីតែសត្វដំរីសំបីតែសត្វស្វាឬសត្វផ្សេងផ្សេងទៀតក៏ស្ដាប់ធម៌ដែរហើយមានកង្កែបអីជាដើមមិនត្រឹមតែមនុស្សទេប៉ុន្តែបើយើងពិនិត្យមើលថាប្រធានបទថ្ងៃនេះប្រពុតសាសនានិងការអប់រំផ្លូវចិត្តប្រពុតសំដែងមកដូចខ្ញុំបានលើកឡើងថាជាង2000ឆ្នាំកន្លងមកហើយប៉ុន្តែនៅតែមនុស្សមានបញ្ហាផ្លូវចិត្តចង់និយាយអញ្ចឹងមានបញ្ហាផ្លូវចិត្តដោយសារអីដោយសារពេលខ្លះអ្នកខ្លះក៏យល់ធរយល់ពុទ្ធវាទបាទទាំង 84,000 បឋមខណ្ឌហ្នឹងគឺបុគ្គលខ្លះក៏យល់គាថាណាមួយមិនបាច់ទាំងអស់ទេគាត់ក៏យល់បានគាត់ក៏អប់រំចិត្តគាត់បានហើយអ្នកខ្លះក៏អត់យល់អត់យល់ក៏ធ្វើឲ្យគាត់ហ្នឹងមានបញ្ហាក្នុងការរស់នៅដូចជាបញ្ហាស្មុគស្មាញដូចជាបញ្ហាសៅមងបញ្ហាគិតរឿងនេះរឿងនោះច្បាក់ចំពិនច្រើនណាស់ដូចថាគាត់ពុំដឹងធ្វើម៉េចបើប្រពុតលោកហៅថាកាលណាយើងជាប់អាស្មុគស្មាញហ្នឹងគេលេះតណ្ហានឹងច្រើនលោកឲ្យឈ្មោះថាអវិជ្ជាប្រពុតនោះអញ្ចឹងព្រះអង្គទូលមានគឺសំខាន់គឺឲ្យស្វែងរកសុវិជ្ជាបាទធ្វើម៉េចឲ្យកំចាត់បងនឹងអវិជ្ជាពួកអវិជ្ជានេះគឺជាធ្វើឲ្យយើងនឹងល្ងឹតរមមើលអ្វីពុំឃើញទេបាទគិតអ្វីក៏មិនបានជ្រៅជ្រះមិនបានទលំទលាយមិនបានដឹងអីទាំងអស់គឺអវិជ្ជានេះដូច្នេះហើយក្នុងបត្រៃបេដកហ្នឹងគឺសង្កត់ធ្ងន់ទៅលើសុវិជ្ជាបាទសុវិជាមានន័យថាវិជាហ្នឹងគឺយើងចេះដឹងហើយវាល្អបាទបាទវាមានពន្លឺដូចជាក្នុងបត្រៃបដកអញ្ចឹងដែលបងប្អូនអ្នកអំរំព្រួលបានលើកឡើងថា 84,000 បឋមខណ្ឌយើងរៀនអស់ទេព្រោះព្រះអង្គកសាង4អសង្ខៃកំរៃ 100,000 កាប់ហ្នឹងគឺថារាប់រយរាប់ពាន់រាប់ម៉ឺនជាតិតម្រាំបានត្រាស់ជាព្រះសម្មាសម្ពុទ្ធហ្នឹងបាទប៉ុន្តែព្រះអង្គលើកឡើងស្រាលស្រាលឲ្យយើងអាចយល់បានពោធិពុទ្ធជ្រៅមែនប៉ុន្តែយើងធម្មតាក៏អាចរៀនយល់បានព្រះសម្មាសម្ពុទ្ធព្រះអង្គបានប្រៀបធៀបថាធម្មពុទ្ធដូចមហាសមុទ្របាទមហាសមុទ្រជ្រៅណាស់បាទដែរដល់មកបាទជ្រៅណាស់ប៉ុន្តែយើងរៀនធម៌ដូចយើងដើរចូលទឹកសមុទ្រអញ្ចឹងគឺដើរទឹកសមុទ្រមិនមែនជ្រៅដូចម្ដងមិនមែនជ្រៅដូចស្រះទេណាបងប្អូនអ្នកអំរំរួលគឺយើងដើរទៅចេះថាជ្រៅតិចម្ដងតិចម្ដងតិចម្ដងហើយអ្នកដែលរៀនធម៌ពុទ្ធវិញក៏ដូចគ្នាដែរគឺរៀនតិចម្ដងតិចម្ដងអាចយល់បានធម៌ជ្រៅបានបាទអញ្ចឹងបានព្រះអង្គលើកឡើងថាក្នុង 84,000 បឋមខណ្ឌហ្នឹងបើសិនជាយើងចាប់មិនបានទាំងអស់យើងចាប់បានតែចំណុចខ្លីៗ3ប្រការដែលព្រះអង្គបានលើករួមក្នុងបត្រៃបិដកទាំង3ហ្នឹង
បាទគឺទី1លោកអោយលះបងនៅបាបទាំងឡាយទាំងពួងបាទទី2អោយបំពេញកុសលគ្រប់បែបយ៉ាងទី3អោយធ្វើចិត្តនឹងឲ្យស្អាតប៉ុន្តែការដែលលះបងអំពើបាបទាំងឡាយទាំងពួងហ្នឹងអ្នកខ្លះមិនយល់ទេលះយ៉ាងម៉េចនេះសំខាន់នៅកន្លែងហ្នឹងបាទតើអ្វីជាបាបអ្វីជាអកុសលអ្វីជាឧបសគ្គអ្វីដែលយើងធ្វើទៅវាខុសឲ្យលះហ្នឹងអាខុសខុសហ្នឹងអាបាបហ្នឹងបាទដូចថាយើងបៀតបៀនគេក៏បាបយើងធ្វើឲ្យគេលំបាកចិត្តក៏បាបបាទយើងទៅធ្វើបុកទុកម្នេញគេទៅរហូតដល់ធ្វើឲ្យប៉ះពាល់ដល់រាងកាយវាខុសសិទ្ធិមនុស្សផងវាបាបផងក្នុងពុទ្ធសាសនាយើងឲ្យសិក្សាវាហ្នឹងបាទឲ្យសិក្សាពីថាឲ្យស្គាល់រូបនៃបាបហ្នឹងការរស់នៅក្នុងសង្គមហ្នឹងឲ្យស្គាល់ថាអាខ្លួនឯងធ្វើខុសហ្នឹងវាមិនដឹងដោយសារអវិជ្ជានេះវាមករូបរិទ្ធចាក់ស្រេះនៅក្នុងអរែងចិត្តនៅក្នុងរាងកាយយើងហ្នឹងមើលមិនឃើញនៅអំពើល្អទេមើលមិនឃើញនៅកុសលទេមើលមិនឃើញនៅអ្វីដែលវាល្អដោយកាយល្អដោយចិត្តល្អដោយវាចាទេដែលពុទ្ធបានត្រាស់ថាកាយសុចរិតវចីសុចរិតនិងមនោសុចរិតបាទសូមអរគុណអេដាមបាទសម្រាប់ការចំណាប់អារម្មណ៍ផ្ដើមកម្មវិធីរបស់យើងហើយយើងនឹងជជែកគ្នាស៊ីជម្រៅបន្ថែមទៀតទាក់ទងជាមួយនឹងការអប់រំផ្លូវចិត្តហើយតើតើព្រះពុទ្ធសាសនាព្រះអង្គទ្រង់សម្ដែងនៅពុទ្ធគាថាឬក៏អវត្តណាខ្លះដែលវាមានឧបការៈមានសារៈប្រយោជន៍សំខាន់ទៅដល់ការអប់រំផ្លូវចិត្តបាទនៅពេលនេះខ្ញុំបកណាខ្ញុំបាទសូមអនុញ្ញាតបំវែរមកបដិជ្ជគុណវិញម្ដងតើដូចអេដាមលើកឡើងអំពីមិញខាងក្រោយនេះគឺទាក់ទងជាមួយនឹងចំណុចសំខាន់3ដែលខ្ញុំប្រកាសអ្នកខ្ញុំបាទបានកត់សម្គាល់គឺប្រពុតដូចអេដាមបានលើកឡើងគឺប្រងទ្រង់សម្ដែងនៅព្រះធម៌រហូតដល់84000ព្រះធម៌មកកាន់ឯណោះហើយបើបំរួញមកគឺមានតែ3ទេសំខាន់នឹងໃຄដែលគេហៅថាពុទ្ធអវត្តដ៏សំខាន់មាន3គឺទី1ការលះបង់បាបទី2ការបំពេញនៅកុសលហើយនឹងទី3នោះគឺការធ្វើចិត្តឲ្យបរិសុទ្ធបាទតាក់ទងជាមួយការធ្វើចិត្តឲ្យបរិសុទ្ធនេះដោយសារពាក្យចំណុចទី3ខាងក្រោយនេះវាភ្ជាប់ជាមួយនឹងប្រធានបទរបស់យើងតាក់ទងជាមួយនឹងពុទ្ធសាសនានិងការអប់រំផ្លូវចិត្តថាតើតាមបដិជ្ជគុណថាតើដូចព្រះអង្គទ្រង់និមន្តបានជ្រាបហើយពជាពុទ្ធបរិស័ទអ្នកកាន់ពុទ្ធសាសនាមានច្រើនណាស់ប្រទេសកម្ពុជាយើងហើយយើងឃើញថាបើទោះបីជាមានពុទ្ធសាសនិកច្រើនរួមទាំងប្រសង់ក្រហស់អីយ៉ាងម៉េចក៏ដោយក៏ប៉ុន្តែបញ្ហាតាក់ទងជាមួយនឹងផ្លូវចិត្តក៏ដូចជាការដែលថាយោនៅពុទ្ធអវាទរបស់ព្រះសម្មាសម្ពុទ្ធយោទៅអនុវត្តហ្នឹងហាក់បីដូចជាមើលឃើញថាទទួលផលដែរក៏ប៉ុន្តែបញ្ហាវានៅតែមានកើតមានហើយដោយព្រះអង្គលើកឡើងពីខាងដើមបញ្ហាវាកើតដើម្បីយើងត្រូវដឹងអំពីប្រភពនៃបញ្ហាដែលជាចំណុចមួយដែលព្រះអង្គបានលើកឡើងជាចំណុចសំខាន់មួយតើព្រះអង្គអាចនិមន្តជួយបកស្រាយបន្ថែមបានទៀតទេតើប្រភពនៃបញ្ហារឺរុះគល់នឹងធ្វើម៉េចដើម្បីយើងមានបញ្ញាមានពុទ្ធិចំណេះដឹងក្នុងការដែលយើងអាចជជីកកកោកកាយរឺគល់នៃបញ្ហាហើយយើងអាចដាក់ថ្នាំពន្លត់នៅបញ្ហាព្យាបាលនៅបញ្ហាទាំងអស់នោះព្រះអង្គណាសូមរត់ញៀនមុនបាទរត់ពលដល់អ្នកចូលរួមស្ដាប់នោះទៀតស្ដាប់មើលសំណួរហើយនឹងធានបត់ដែលលើកឡើងហើយនឹងបញ្ហាចាក់ស្ដែងឃើញថារសេបសាមទលាយធំណាព្រោះកាលណាយើងនិយាយពីរឿងបញ្ហាដូចលើកឡើងថាតើធ្វើម៉េចទៅដើម្បីឲ្យយើងទាំងឡាយហ្នឹងផ្លូវចិត្តហ្នឹងបានត្រឡប់មកល្អជានិរន្តរ៍ត្រឹមត្រូវ
ក្នុងនៃអនុលោមថាពុទ្ធសាសនានិយាយពីរឿងសម្អាតចិត្តណាក៏ណែអាត្មាសូមបញ្ជាក់ត្រង់អត្តន័យត្រង់នឹងបន្តិចសិនមុននឹងនិយាយអំពីហេតុផលប្រភពបញ្ហានិងការដោះស្រាយពាក្យថាបន្សុតចិត្តឬពុទ្ធសាសនានិយាយថាសច្ចតបរិយោតបណ្ណាំងក្នុងភាសាបាលីណាក៏ណែសម្អាតចិត្តនេះសូមអ្នកស្ដាប់ខ្ញុំយល់ច្រឡំថាសម្អាតចិត្តរបៀបដូចថាថ្ងៃនេះមិនសុខចិត្តទេយើងទៅធ្វើមិនឲ្យចិត្តយើងសុខជាងនឹងតិចមកអានឹងហៅថាសម្អាតចិត្តមិនមែននៃប៉ុណ្ណឹងទេក៏ណែបើនិយាយឲ្យស្រួលស្ដាប់ឲ្យសមតាមស្ថានភាពឥឡូវចំណឹងនឹងម៉ោងនឹងកាលៈទេសៈឥឡូវហ្នឹងនិយាយចេះឆាប់យល់ពុទ្ធសាសនាបង្ហាញថាដែលហៅថាសម្អាតចិត្តវាតោះចិត្តយើងគ្រប់គ្នាសពថ្ងៃហ្នឹងអស់ស្រឡាញ់ស្អប់តែហ្មងស្រឡាញ់ក៏លែងមានស្អប់ក៏លែងមានបើកភ្នែកបើកត្រចៀកទៅឃើញថាពិភពលោកហ្នឹងវាអត់មានអ្វីក្រៅអំពីធម្មជាតិដែលបង្កើតតាមហេតុតាមបច្ច័យវាទេក៏ណែដរាបណាយើងបើកភ្នែកបើកត្រចៀកឲ្យស្រឡាញ់នៅមានស្អប់នៅមានអានឹងគឺជាចរន្តដែលបកករឿងចេះចប់ក៏ដែរហើយពាក្យថាបកករឿងនឹងហើយគឺបកទុកដរាបណាយើងកើតចេះតែមានស្អីមកទេហើយមានជាធិមានមរណៈហើយក្នុងចន្លោះនៃការរស់នឹងមិនចេះអស់រឿងទេបើនរណាមួយយល់ថាកើតជាមនុស្សហើយត្រូវរកវិធីយ៉ាងណាដើម្បីសម្អាតបញ្ហារបស់មនុស្សអស់រលីងទៅមកនេះជាការយល់ច្រឡំធំណាដោយព្យាយាមយកខ្យល់ចេញពីលំហអញ្ចឹងមិនអាចទេព្រោះការកើតនឹងហើយជាប្រភពនៃសក់នៃទុកនៃរឿងដែលវាមិនចេះចប់យើងអាចត្រឹមតែសម្រួលឲ្យវាស្រាលទេគេចេះឆាប់យល់ថាគ្មានវិធីណាមួយដែលទៅដោះស្រាយបញ្ហារបស់មនុស្សនោះអស់តែបងឯងដរាបណាពួកអ្នកនៅតែកើតពុទ្ធសាសនានិយាយចឹងហើយគិតហេតុផលមើលចុះប៉ុន្តែបានត្រឹមតែសម្រួលទេសម្រួលឲ្យស្រួលជាងមុនឲ្យធូរជាងមុនឲ្យលហើយជាងមុនអីចឹងទេឲ្យថាអស់តែមងគឺមិនអាចទេព្រោះហេតុអីព្រោះប្រភពនៃសុខទុក្ខទាំងឡាយហ្នឹងវាតមានយើងសិនមានរូបហើយមានដល់ឯងពុទ្ធសាសនាបើភាសាជ្រៅគេនិយាយថាមានខណ្ឌ5មាននាមរូបកើតឡើងអញ្ចឹងណាតែមិនចង់និយាយអញ្ចឹងគេលោបាក់ស្ដាប់និយាយថាដរាបណាវានៅមានយើងវាមិនចេះចប់ទេយើងបានតាមសម្រួលឲ្យគ្រាន់បើជាងមុនដូច្នេះអាត្មាចង់និយាយបញ្យល់ថាពុទ្ធសាសនាដែលហៅថាសម្អាតចិត្តបោចិត្តស្អាតឲ្យអស់រឿងនោះចង់និយាយថានៅពេលណាដែលសាមណៈព្រាហ្មណ៍ឬក៏ពុទ្ធសាសនិកដែលគេស្ដាប់ធម្មទេសនាយល់ហើយគេអនុវត្តទៅផលចុងក្រោយនៃការអនុវត្តក្នុងពុទ្ធសាសនាហ្នឹងគឺគេទទួលបាននៅផ្លូវចិត្តមួយដែលខុសពីយើងប្រកបដែរคล้ายជាផ្លូវចិត្តមួយដែលគ្រាន់តែធ្វើការជាធម្មតាប៉ុន្តែការឆ្លាញ់ស្អប់ប្រតិកម្មលែងមានហើយបែបហ្នឹងមិនងាយធ្វើបានទេណាក៏ណែធ្វើបានទេទោះបីថានិយាយអញ្ចឹងគឺថាអាត្មាធ្វើបានឬក៏អ្នកណាស្ដាប់ឲ្យធ្វើបានក៏មិនមែនដែរតែវាជាដំណោះស្រាយតែផ្លូវហ្នឹងទេដរាបណាចិត្តរបស់យើងនៅប្រតិកម្មនៅមានឆ្លាញ់ក៏ដោយស្អប់ក៏ដោយទោះបីនៅមានល្អមានអាក្រក់ក៏ដោយក៏និយាយដល់អាក្រក់ទោះបីនៅល្អក៏ដោយនៅចិត្តល្អចិត្តអីចឹងក៏ដោយអាទាំងអស់ហ្នឹងគឺជាមូលហេតុដែលចេះតែរុញឲ្យមនុស្សនឹងកើតតទៀតទាំងល្អទាំងអាក្រក់គឺជាធម្មជាតិទុកដូចជាគ្រាប់ពូជដែលធ្វើឲ្យសត្វនឹងចេះតែកើតមិនចេះចប់របៀបដូចជាតិជូរជាតិផ្អែមនៃភោគផលលើលោកទោះបីតែផ្អែមឬជូរប៉ុន្តែមានរសតែមួយទេគឺរុញឲ្យមានផ្លែតទៅហើយដរាបតែមានផ្លែហើយត្រូវខ្យល់ភ្លៀងហើយដូចតែពួកយើងកើតហើយមិនដែរចេះចប់ទេអញ្ចឹងដូច្នេះបាននិយាយអំពីសច្ចតបរិយោតបណ្ណសម្អាតចិត្តក្នុងន័យត្រឹមត្រូវណាក្នុងន័យឲ្យត្រូវចំតាមងក្នុងពុទ្ធសាសនានោះគេនិយាយអំពីចិត្តរបស់ព្រះរហន្តនេះនោះចិត្តរបស់លោកអ្នកត្រាស់ដឹងដែលអស់នៅសារជាតិទៅហើយណាដូចទឹកមកកធុងដែលធ្លាប់តែមានពណ៌នោះវាលែងមានពណ៌ទៅហើយណាបាទក៏ណែទៀតទោះបីយើងបាច់ទៅអញ្ចឹងទឹកយកទៅគូសវាអីក៏មិនចេញស្នាមរបៀបនោះអានេះក្នុងន័យត្រឹមត្រូវក្នុងន័យស៊ីជម្រៅប៉ុន្តែបើយើងនិយាយក្នុងន័យអប់រំក្នុងន័យសាមញ្ញជនដូចពួកយើងណាពាក្យថាសម្អាតចិត្តដងទីនឹងដំបងដៃសម្អាតចិត្ត
បន្សត់ចិត្តក្នុងទីហ្នឹងដំបូងដែរគឺថាគ្រប់គ្នាត្រូវធ្វើការសិក្សារៀនសូត្រស្វែងយល់ឲ្យមានការចេះដឹងដើម្បីមើលឃើញថាតើអ្វីទៅជាល្អអ្វីទៅជាអាក្រក់សម្អាតចិត្តក្នុងន័យទី1គឺថាចិត្តរបស់ហ្នឹងคล้ายជាចិត្តដែលអាចចេះមើលឃើញថានេះអាក្រក់នេះល្អដំបូងដែរត្រូវស្គាល់ប៉ុណ្ណឹងការមាននូវការយល់ត្រូវប៉ុណ្ណឹងការមាននូវសមាធិប៉ុណ្ណឹងចាត់ទុកថាជាផ្នែកមួយនៃការសម្អាតចិត្តកុំទាន់និយាយរឿងនេះឯងលះបានអីណាលះបងអីហើយប៉ុន្តែត្រូវនិយាយពីចំណុចទី1ថាមកដល់ពេលលើនឹងចេះមើលស្គាល់នៅថាណាល្អណាអាក្រក់ណាកុសលណាអកុសលណាមានប្រយោជន៍ណាអត់ប្រយោជន៍ណាគួរធ្វើណាមិនគួរធ្វើណានាំទៅរកទុក្ខណានាំទៅរកសុខដំបូងដែរពួកយើងត្រូវមានផ្លូវចិត្តដែលចេះមើលឃើញប៉ុណ្ណឹងសិននេះជាផ្នែកដំបូងទៀតបំផុតនៃពាក្យថាសម្អាតចិត្តក៏ណាពួកបើដរាបណាយើងមិនទាន់ដឹងសខ្មៅផងទើបសម្អាតមិនលើដូចថាកាយរបស់យើងយើងមិនដឹងថាកែឡាមិនសាច់ភ្លឺថ្លាមិនទាន់ស្គាល់ដំណឹងផងទៅនិយាយពីរឿងវិធីងូតទឹកយ៉ាងម៉េចទៅចម្រើនចង់ប្រោតសំខាន់ទៅលើការសិក្សាការអប់រំដំបូងដែរនិយាយអំពីការរៀនសូត្រដល់លើយើងថែមទៅឲ្យទៅលើថាមិនមែនតែសិក្សាពុទ្ធសាសនាទេតតិល្អទាំងសង្គមទាំងសាសនាស្អីក៏ដោយឲ្យតែរាល់តែជាចំណេះដឹងដែលចូលមកជួយឲ្យនៅនឹងនឹងចេះមានកែវភ្នែកភ្លឺស្វាងដឹងថាណាមានប្រយោជន៍ណាមិនមានប្រយោជន៍ណាល្អណាក្រក់ណាគួរធ្វើណាមិនគួរធ្វើដំបូងដែរត្រូវមានប៉ុណ្ណឹងសិនន េះគឺជាផ្នែកមួយនៃផ្លូវចិត្តដែលរាប់ចូលក្នុងចំណែកនៃពាក្យថាសម្អាតចិត្តដំបូងដែរត្រូវមានប៉ុណ្ណឹងសិនថ្នាក់ទៀតបំផុតណាដោយថ្មបច្ចៈតារាតារាហេតុផលថាបើយើងត្រឹមតែកាយយើងមិនទាន់ស្គាល់ថាឯណាទៅក្អែលឯណាទៅសាច់ភ្លឺយើងមិនទាន់មើលធ្លុះតាំងដល់ផងតើយើងទៅសម្អាតយ៉ាងម៉េចអានោះវាឆ្ងាយបាត់ទៅធ្វើមិនឲ្យរបួសក្អែលនោះវាធោះទៅទៀតហើយវាទៅទី10បាត់ហើយទី1មិនទាន់ធ្វើអីផងណាដូច្នេះដំបូងដែរត្រូវសិក្សារៀនសូត្រនិយាយទៅនិយាយមកចូលដល់ការរៀនសូត្រណាត្រូវតែរៀនសូត្រហើយរៀននោះសូមបញ្ជាក់ទៀតក៏មិនមែនតែរៀនទៅពុទ្ធសាសនាដែរអ្វីណាដែលជាចំណុចវិជ្ជាមានដូចញោមវាក្មិនបានលើកឡើងថាយើងប្រើពាក្យឲ្យទៅលេថាសុខវិជ្ជាអញ្ចឹងចោះណាពាក្យថាសុខវិជ្ជានោះវាទៅលេណាចង់និយាយថាអ្វីណាដែលវាចំណេញដល់មនុស្សដែលវាជួយសម្រាលទុក្ខរបស់មនុស្សគួរតែរៀនវាទាំងសង្គមទាំងសាសនាទាំងវប្បធម៌ថាធ្វើយ៉ាងណាដើម្បីសម្រួលឲ្យបានកែវភ្នែកមួយថាចេះមើលដឹងថាល្អមិនអាក្រក់មិនទ្រង់ដែរបានប៉ុណ្្នឹងសិនក្នុងពុទ្ធសាសនាបន្ទាប់អំពីយើងចេះមើលឃើញថាអ្វីល្អអ្វីអាក្រក់ណាសអណាខ្មៅហើយដំណាក់កាលទី2ដូចញោមឯដល់បានលើកឡើងថាតលាក់បាបចោលឈប់ធ្វើអាក្រក់សាបបាបសក្ការណានក្នុងពុទ្ធសាសនាគេនិយាយចឹងដំណាក់កាលដំបូងគុំទាន់និយាយរឿងថាអ្នកឯងទៅធ្វើអីណាធ្វើល្អអីណាលះទៅរឿងអាក្រក់ឲ្យតែបានទៅអាកំពុងទៅមានឧទោបើយើងនៅតែផឹកស្រានៅតែលួចនៅតែទុច្ចរិតចឹងគុំទាន់និយាយរឿងធ្វើល្អអីទៀតក៏មិនទាន់និយាយពីរឿងការកសាងស្ថាបនាបង្កើតអីនិយាយតែពីរឿងថាក្នុងពេលឥឡូវនេះតលាក់នឹងបានហើយទៅតលាក់តែប៉ុណ្្នឹងបានទៅបើយើងនិយាយគតិសង្គមថាពលរដ្ឋក៏មិនទៅទាន់និយាយពីរឿងកសាងទៅសាងនេះទៅរដ្ឋឬធ្វើទៅរដ្ឋអីព្រឹងស្វាយក្នុងពេលឥឡូវនេះពួកអ្នកលះតែរឿងអាក្រក់របស់ខ្លួនឲ្យបានមួយសិនឧទោបើអ្នកមានតលាប់មានដៃមានជើងលួចគេអ្នកធ្វើប៉ុណ្្នឹងឲ្យតែបានទៅលះតែនឹងឲ្យបានទៅការងារបងឯងសប្ងៃនឹងកាន់ការងារទុច្ចរិតឯងលះនឹងទាន់បានផងទៅនិយាយពីរឿងកសាងអីព្រឹងស្វាយអានោះបើយើងនិយាយសង្គមណាក្នុងពលរដ្ឋណាដំណាក់កាលទី2បន្ទាប់ពីស្គាល់សខ្មៅហើយអាណាដែលយើងមើលឃើញថាអាក្រក់ហ្នឹងតលាក់ចោលវាបានតាំងទៅហើយលោកនិយាយជាលំដាប់ទៀតដំបូងដៃពួកក្រូតក្រៀតពួកក្រូតគេចង់និយាយថាអំពើអាក្រក់ណាដែលវាធំធំណាព្រោះមិនមែនវឹបឡើងពួកយើងទៅអស់ចំណងអស់តម្រេចអាហ្នឹងក៏វាសៅមកដែរប៉ុន្តែមិនមែនជាអាធំទេអាក្រូតក្រៀតដែរអាក្រូតគេចង់និយាយថាលួចគេសម្លាប់គេពូនកូនគេប្លន់គេស្អីស្អីចឹងណាដំបូងដៃហើយណាក៏តលាក់បាបប៉ុណ្ណឹងបានតាំងដែរវាដូចថាកុំតន់និយាយពីរឿងងូតទឹកនិយាយពីរឿងថាបើនៅក្នុងដៅភក់ទេឡើងទៅពិភពសិនមកនេះក៏ជាផ្នែកមួយនៃពាក្យថាការអប់រំចិត្តឬក៏សម្អាតចិត្តដែរអញ្ចឹងត្រូវនិយាយពីរឿងលះបាបសិន
លះអំពើអក្រក់សិនយើងប្រើពាក្យសាមញ្ញថាលះអំពើអក្រក់សិននេះផ្នែកទី2ដល់ពេលផ្នែកទី3ក្នុងពុទ្ធសាសនាបានណែនាំថាបន្ទាប់ពីលះអំពើអក្រក់បានធូរលមមហើយចូលធ្វើអំពើល្អចាក់បំពេញនេះព្រោះថាឡើងវិភពហើយមិនមែនឡើងហើយដូចលើក្រែទេត្រូវធ្វើកិច្ចមួយទឹកសម្អាតកាយលាបម្សៅលាបវាអញ្ចឹងណាគាត់ណាហើយចាំនិយាយពីរឿងហូបបាយបន្ទាប់មករៀនសូត្រស្អីតែនិយាយពីរឿងថាបន្ទាប់ពីឡើងវិភពហើយត្រូវងូតទឹកសិនអញ្ចឹងការងូតទឹកក្នុងន័យធៀបក្នុងន័យចំថាការធ្វើកុសលដូចជាការចែកទានការជួយមនុស្សសង្គមភាសាជាស្រាប់ណានាបបាក់អីខ្លួនមានចំណេះជួយចំណេះខ្លួនមានទ្រព្យជួយទ្រព្យជួយកិច្ចការរដ្ឋដោយជួយជួយការបង្គោលដោយតែមិនមែនការរកស៊ីទេជាការជួយដោយចេតនាអាណិតអាសូរដឹងគុណកវល់កវាយបែបហ្នឹងណាគាត់ណាអាហ្នឹងគឺជាផ្នែកទី3នៃពាក្យថាសម្អាតចិត្តគាត់ណាពួកមនុស្សថាកុសលចិត្តកើតឡើងហើយពុទ្ធសាសនារាប់ថាជាផ្នែកនៃការសម្អាតចិត្តហើយបាទគាត់ណាគណៈសូមព្រះអង្គប៉ុណ្ណឹងសិនហើយយើងសូមគណៈខ្ញុំគណៈខ្ញុំបាទសូមអនុញ្ញាតសម្រាប់បន្តិចសិនបាទហើយបន្តមកយើងនឹងបន្តនៅកិច្ចពិភាក្សារបស់យើងតទៀតបាទសូមអរគុណកម្មវិធីវិភាគប្រចាំសប្តាហ៍គឺជាកម្មវិធីវិភាគអំពីព្រឹត្តិការណ៍ដែលកើតមាននៅក្នុងសង្គមជាតិនិងអន្តរជាតិកម្មវិធីនេះមានផ្សាយផ្ទាល់នៅរៀងរាល់ថ្ងៃសុក្រវេលាម៉ោង 11:00-12:00 ថ្ងៃត្រង់និងមានផ្សាយផ្ទាល់ជាវីដេអូតាមរយៈទំព័រ Facebook ដែលមានអាសយដ្ឋាន Cambodian Center for Human Rights និង Channel YouTube CCHR Cambodia ប្រសិនបើលោកអ្នកនាងចង់ចូលរួមបញ្ចេញមតិយោបល់ឬលើកជាសំណួរលោកអ្នកនាងអាចសរសេរតាមរយៈប្រអប់ Comment ដែលកំពុងផ្សាយផ្ទាល់នេះឬហៅមកកាន់លេខទូរស័ព្ទ0660 098 20 17សូមអរគុណសូមអរគុណបាទសូមជម្រាបសួរនឹងនមស្ការថ្វាយបង្គំចំពោះព្រះធរានុធរៈគ្រប់ព្រះអង្គសូមជម្រាបសួរលោកស្រីនៅនាងកញ្ញាប្រិមិត្តជាថ្មីម្ដងទៀតបាទនៅក្នុងនេះយើងកំពុងពិភាក្សាទៅលើប្រធានបទព្រះពុទ្ធសាសនានិងការអប់រំផ្លូវចិត្តដែលព្រះដែលនៅក្នុងបទផ្សាយរបស់យើងក្នុងនេះមានព្រះវាគ្មិននិងវាគ្មិនរួមមានព្រះភិក្ខុចន្ទពេយោរីមចន្ទរានិងអាដាមបណ្ឌិតសានសម្ពោធអនុរដ្ឋលេខាធិការក្រសួងព័ត៌មានសាសនាកំពុងមានព្រះវត្តមាននិងវត្តមាននៅក្នុងបទផ្សាយរបស់យើងលោកលោកស្រីនាងកញ្ញាប្រិមត្តអាចចូលរួមជាមតិយោបល់ឬក៏ជាសំណួរនៅក្នុងកម្មវិធីរបស់យើងបានតាមរយៈប្រព័ន្ធទូរស័ព្ទនៃក្រុមការងាររបស់យើងបានចាក់បញ្ចាំងជូនផ្សាយតាមរយៈទំព័រ Facebook នៅពេលបាញ់មិញនេះឬដូច្នេះជាកិច្ចបន្តទៅទៀតនេះខ្ញុំប្រកាសថាខ្ញុំបាទសូមអនុញ្ញាតលើកជាសំណួរតទៅទៀតហើយដូចជាព្រះអង្គហើយនឹងអាដាមបានលើកឡើងបញ្ហាច្រើនដែរថាតកតងជាមួយនឹងការដែលយើងអាចអប់រំផ្លូវចិត្តរបស់យើងបានឈានទៅដល់ការអប់រំផ្លូវចិត្តបានគឺចាំបាច់ណាស់គឺយើងត្រូវតែសិក្សាអំពីបញ្ហាដំបូងជាបឋមសិនដូចជាយើងត្រូវតែស្គាល់អំពីបាបអំពីបុណ្យយើងត្រូវតែដឹងអំពីមូលដ្ឋានគ្រឹះមួយចំនួនសិនមុននឹងយើងចូលទៅដល់ការអប់រំផ្លូវចិត្តដែលជាចំណុចសំខាន់ដែលយើងចាំបាច់ម្នាក់ម្នាក់យើងត្រូវការចាំបាច់ត្រូវតែមានដើម្បីយើងជួយធ្វើយ៉ាងម៉េចឲ្យការប្រព្រឹត្តព្រោះចិត្តហ្នឹងគឺវាមានហេតុមានទំនាក់ទំនងគ្នាជាមួយនឹងផ្លូវកាយគណៈយើងចិត្តគិតនៅអវិជ្ជមានក៏ដូចជាគិតនៅរឿងមិនត្រឹមត្រូវវាអាចជំរុញយ៉ាងឲ្យផ្លូវកាយយើងហ្នឹងគឺប្រព្រឹត្តទៅតាមផ្លូវចិត្តនោះដែរដូច្នេះសំណួរបន្ទាប់ខ្ញុំសូមជូនទៅអាដាមថាតើអាដាមអាចជម្រាបជូនមកបានដែរទេថាតើតកតងជាមួយនឹងសុខភាពរាងកាយនិងសុខភាពផ្លូវចិត្តហ្នឹងវាមានទំនាក់ទំនងគ្នាដូចម្ដេចដែរហើយមានសារៈសំខាន់ដូចម្ដេចអាដាមបាទសូមជូនអាដាមសូមជួយ
បាទឈានដល់វគ្គទី2នេះខ្ញុំនឹងបន្តសំណួររបស់បងអមរមរួលទៀតខាងលើនេះគឺព្រះអង្គបានមានថងនិកាហ្នឹងច្រើនដែរហើយប្រព័ន្ធនឹងការអប់រំហើយខ្ញុំបានសូមបញ្ជាក់បន្ថែមតិចទៀតថាការអប់រំផ្លូវចិត្តហើយនឹងការអប់រំប្រព័ន្ធនឹងរូបរាងកាយមិនប្រព័ន្ធឯកាយទេប្រព័ន្ធដល់វាចាទៀតហ៎បាទទំនួលហ្នឹងអាចបញ្ចូលវាចាមួយទៀតបាទអញ្ចឹងយើងសកត់ធ្ងន់ទៅពោះមិញអត់តាន់បានសកត់ធ្ងន់ទៅលើពាក្យអប់រំទេអប់រំនៅក្នុងពុទ្ធសាសនាព្រះអង្គបានសម្ដែងច្បាស់លាស់ណាស់ថាតើមនុស្សម្នាក់ម្នាក់ហ្នឹងគ្រប់វ័យនិយាយពីមនុស្សម្នាក់ម្នាក់ហ្នឹងគ្រប់វ័យតើឋិតនៅត្រង់ចំណុចណាបាទពួកមនុស្សវាមានមនុស្សនៅក្នុងពោះនៅក្នុងផ្ទៃមានមនុស្សដែលកើតហើយហើយមានមនុស្សចម្រើនវ័យវឌ្ឍនាការរហូតមានអាយុតាមលំដាប់លំដោយបាទពី1ឆ្នាំទៅ2ឆ្នាំរហូតដល់អាយុ20 30 40 50 60រហូតដល់ចាស់ជរានោះបាទដូច្នេះហើយទីតាំងរបស់មនុស្សហ្នឹងតើខ្លួនយើងម្នាក់ម្នាក់ហ្នឹងគឺឋិតនៅចំណុចណាបើយើងនិយាយឲ្យចំទៅថានៅក្នុងអាយុណាហើយត្រូវការអប់រំបែបម៉េចសំខាន់ណាស់កន្លែងហ្នឹងអញ្ចឹងបានព្រះអង្គទ្រង់សម្ដែងថាមនុស្សដែលត្រូវអប់រំហ្នឹងគឺអប់រំឧទាហរណ៍ថាវិធានបទយើងថាអប់រំផ្លូវចិត្តយ៉ាងចុះអញ្ចឹងចិត្តយើងហ្នឹងវាកើតអីបាទយើងកើតអីបើសិនជាយើងទៅពេទ្យវិជ្ជាបណ្ឌិតគាត់សិក្សាអំពីរ៉ៃរោគរបស់យើងនេះរោគណាក់ជំងឺនេះបាទដើម្បីគាត់ដាក់ថ្នាំឬក៏ឲ្យថ្នាំណាក់ជំងឺហ្នឹងដាក់ទៅគឺត្រូវឲ្យឆាប់ជាមិនអញ្ចឹងហ៎បាទដល់បាទអញ្ចឹងរីឯពុទ្ធសាសនាវិញបាទដែលខ្ញុំនិយាយថាព្រះអង្គកសាង4អសង្ខៃកំរៃ 100,000 កាប់ហ្នឹងតម្រង់ត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធហ៎ហើយក្នុងពេលដែលត្រាស់ដឹងហ្នឹងគឺព្រះអង្គប្រើប្រាស់រយៈពេល45ឆ្នាំបាទយោធត្រាស់ដឹងហ្នឹងព្រះអង្គសម្ដែងធរគ្មានពេលសម្រាកក្នុង45ឆ្នាំហ្នឹងនៅតែមនុស្សសត្វខ្លះយល់មនុស្សសត្វខ្លះមិនយល់មនុស្សសត្វខ្លះបានសម្ដែងធរចាប់ពីសោតាសកតិអនាគាប្ររហន្តអ្នកខ្លះក៏បានតាមឧបនិស្ស័យរបស់សត្វអញ្ចឹងយើងគិតមើលថាតើចិត្តយើងហ្នឹងមានបញ្ហាអីមានជំងឺអីសំខាន់ណាស់តែបើយើងនិយាយពីការអប់រំតាមដែលខ្ញុំថាតើឋិតនៅទាំងណាមិញទេគឺវាសំខាន់ណាស់អញ្ចឹងបានព្រះអង្គសម្ដែងក្នុងមត្រៃវេដកច្បាស់ណាស់ថាយើងកើតមកដំបូងយើងមិនកូនឪពុកម្ដាយអាហ្នឹងយើងនិយាយចំអញ្ចឹងបានបងប្អូនយើងក៏យល់កូនឪពុកម្ដាយពុកម្ដាយហ្នឹងហើយអ្នកបង្រៀនអ្នកអប់រំបាទអប់រំអីកូនតិចវាឃ្លានបាវកូនតិចវាឃ្លាននេះឃ្លាននោះតិចវាយំតិចវាអីតិចវាមានបញ្ហាឈឺពោះឈឺអីយើងនិយាយភាសាធម្មតាអញ្ចឹងពុកម្ដាយហ្នឹងណាអប់រំណាលោងលោមកូនបាទហើយនៅពេលដែលធំឡើងកូនហ្នឹងវាត្រូវជាកូនសិស្សវិញណាបាទវាត្រូវជាកូនសិស្សវិញអញ្ចឹងទៅឲ្យលោកគ្រូអ្នកគ្រូតាមសាលារៀនដែលរៀបរដ្ឋាភិបាលណាក់ដឹកនាំប្រទេសយកចិត្តទុកដាក់អំពីការអប់រំឃើញទេបាទឡើងត្រៃបាទយើងត្រូវចាំមើលអញ្ចឹងអប់រំហ្នឹងបាទបាទយើងនិយាយធោមានរៈមានជ្រៅបាទអញ្ចឹងខ្ញុំគាត់ថានិយាយទៅចោលប៉ុណ្ណឹងសិនទេ
បាទបងដើម្បីកុំឲ្យឆ្ងាយពីសំណួរនេះអ្នកអំរំរួលសួរថាតើផ្លូវចិត្តនិងការអប់រំកាយបាទបាទវាពាក់ព័ន្ធគ្នាយ៉ាងម៉េចពិតជាពាក់ព័ន្ធណានៅក្នុងគម្ពីរធម្មបទតថាកថាទំព័រទី50បាទព្រះអង្គបានសម្ដែងមនុស្សពុព្វាងកមាធម្មាមនុស្សសេដ្ឋាមនុស្សមញ្ញាមនៈសាជេបតុធេនៈវែងទៅទៀតណាបងខ្ញុំអានខ្លីបាទដល់បាទបាទសូមប្រែថាកាយក្តីវាចាក្តីអាស្រ័យទៅលើចិត្តចិត្តនឹងគឺជាប្រធានបាទចិត្តនឹងគឺជាអធិបតីចិត្តនឹងគឺជាដឹកនាំបាទក្នុងកពីនឹងទៀតបានចង្អល់បង្ហាញតាមទស្សនៈរបស់ព្រះសម្មាសម្ពុទ្ធនឹងគឺច្បាស់ណាស់ថាចិត្តទៅអប់រំជាមួយមនុស្សពាលជាមួយមនុស្សអាក្រក់ចិត្តនឹងវាដឹកនាំកាយយើងនឹងឲ្យទៅធ្វើអាក្រក់បាទបាទវាដឹកនាំវាចាយើងនឹងឲ្យនិយាយអាក្រក់បាទពូលពាកអសុរោះពូលពាកគេហៅពូលពាកប្រះចាក់នៅកុសលបាទប្រះចាក់នៅកុសលធម៌បាទបាទអញ្ចឹងសំខាន់ណាមនុស្សពុព្វាងកាមានឹងគេថាបើនិយាយក្នុងធម៌វិញគេថាចិត្តជាប្រធានចិត្តជាប្រធាននឹងមានន័យចិត្តត្រេះរិះអ្វីដែលភាពត្រឹមត្រូវអ្វីដែលវាល្អអ្វីដែលមិនល្អនឹងយើងសិក្សារៀនសូត្រដូចខ្ញុំថាតើបុគ្គលម្នាក់ម្នាក់ឋិតនៅចំណុចណាយើងសិក្សារៀនសូត្រហើយបើយើងនិយាយថាចិត្តសោតាបុគ្គលចិត្តព្រះអរហន្តចិត្តរបស់អ្នកចេះដូចជាអនុបណ្ឌិតដូចជាបណ្ឌិតដូចជាអ្នកចេះហើយចុះកាយើងសឹងថ្លែងបានបាទចុះតែមនុស្សឋិតនៅក្នុងចំណុចអាយុ3 4 5ឆ្នាំ10ឆ្នាំ20ឆ្នាំតើត្រូវសិក្សាអប់រំយ៉ាងម៉េចដើម្បីឲ្យរស់នៅក្នុងសន្តិភាពនេះពួកពិភពលោកមួយត្រូវការអប់រំដូចគ្នាទាំងអស់ត្រូវការយល់អំពីអំពើល្អទាំងអស់អត់មានពីណាទៅគេហៅថាធ្វើបុកទុកម្នេញឬគៀបសង្កត់គ្នាទៅរស់នៅស្មើគ្នាបាទទទួលការអប់រំស្មើគ្នាទទួលភាកលៀបនៅក្នុងសង្គមដូចគ្នាអ្វីអ្វីទាំងអស់ដំណើរការទៅឲ្យអប់រំទទួលយកសុខវិជ្ជាទាំងអស់គ្នាហើយពិភពលោកមួយនេះគឺសោះស្រាយទៅដោយសន្តិភាពពោពេញទៅដោយក្តីសុខពោពេញទៅដោយការរីចម្រើននិយាយរួមថាសុខមួយម៉ាត់នោះគឺចប់ហ្មងបាទប៉ុន្តែវាកើតចេញពីអីវាកើតចេញអំពីផ្លូវចិត្តយើងហ្នឹងដែលប្រធានបទថ្ងៃហ្នឹងគឺត្រូវមែនតើហ្មងបាទបើយើងមិនអប់រំផ្លូវចិត្តរបស់យើងបានទេកាយវាចាមិនបាច់សង្ឃឹមទេបាទព្រោះចិត្តនឹងសំខាន់ណាបាទពួកអង្គសំដែងច្បាស់ហើយថាចិត្តជាអធិបតីចិត្តជាប្រធានចិត្តជាដឹកនាំចិត្តជាមេបាទបាទអាយដាមសូមផ្អាកអាយដាមបន្តិចសិនបាទហើយដោយសារតែមានប្រិមិត្តគាត់មានសំណួរឬក៏មានយោបល់នៅក្នុងតាមរយៈទំព័រ Facebook របស់ម្ចាស់មណ្ឌលសិទ្ធិមនុស្សកម្ពុជាខ្ញុំកាន់តែខ្ញុំបាទសូមអនុញ្ញាតអានជាយោបល់ឬក៏ជាសំណួររបស់ប្រិមិត្តសិនបន្តមកយើងនឹងប្រគេនក៏ដូចជាជូនអាដាមបន្តទៅទៀតបាទខ្ញុំសូមអានមតិយោបល់ថាតើប្រិមិត្តដែលបានចូលរួមនៅលើទំព័រ Facebook បានបញ្ចេញជាមតិយោបល់ឬក៏ចោទជាសំណួរអ្វីខ្លះលើកឡើងជាសំណួរអ្វីខ្លះបាទលោកសំណាងបនលោកសំណាងបនគាត់និយាយថាសិទ្ធិមនុស្សយើងត្រូវធ្វើបែបណាទើបអាចបញ្ជ្រាបដល់សាធារណៈលឿននិងកម្ពូលមនុស្សកម្ពូលអំណាចបានស្មើភាពគ្នានៅក្នុងសង្គមជាតិបាទគាត់គ្រាន់តែជាបញ្ចេញមតិយោបល់ទេបាទទី2ជាមតិយោបល់ដែរគាត់ឈ្មោះច័ន្ទមុទិតាឡើងពីភក់មុជទឹករួចហូបបាយស្ដាប់រឿយរឿយកើតបញ្ញាមកបដិបត្តិប្រចាំថ្ងៃបាទគាត់ចេញជាមតិយោបល់ដែរឧបាសក
ដនតុនឧបាសកដនតុនគាត់បានបញ្ចេញជាមតិយោបល់គាត់ថាខ្ញុំប្រកាសណាខ្ញុំបាទសូមសួរតើមានវិធីណាដើម្បីឲ្យមេរៀនព្រះពុទ្ធសាសនាមេរៀនរបស់ព្រះពុទ្ធដាក់បញ្ចូលក្នុងសាលារដ្ឋឲ្យបានទូលំទូលាយសូមអរព្រគុណសូមអរគុណបាទខ្ញុំសូមអានសំណួរមួយទៀតមុននឹងភ្ជាប់ទូរស័ព្ទទៅលោកស្រីបាទសូមអរគុណស្រីលោកស្រីចាំបន្តិចបាទសូមសំណួរមួយទៀតឈ្មោះថាហ៊ុនសុកជាសូមគោរពជំរាបសួរវាគ្មិនក្នុងកម្មវិធីនាងខ្ញុំមានសំណួរវាគ្មិនណាក៏បានដែរតើការចូលរួមដោយម្ដេចដើម្បីជួយសិស្សានុសិស្សថ្នាក់ទី7ដល់ថ្នាក់ទី12វ័យពួកគេត្រូវការអាហារផ្លូវកាយផ្លូវចិត្តតើចំណីអ្វីខ្លះដែលស័ក្តិសមបើថ្នាំញៀនបារីអេឡិចត្រូនិកកិច្ចសាលាគ្រូថ្នាក់ចរាចរណ៍ច្រើនណាស់ឃើញលទ្ធផលបាទបាទខ្ញុំសូមមានតែប៉ុណ្ណឹងបាទហើយខ្ញុំសូមអនុញ្ញាតលើកទូរស័ព្ទរបស់លោកស្រីបាទបាទជំរាបសួរលោកស្រីបាទបាទសូមអរគុណបាទលោកមានជាសំណួរសូមអញ្ជើញបាទខ្ញុំថារស់នៅសង្គមអបថ្ងៃមនុស្សជាងក៏មិនបាច់អីក៏កាន់តែតាមតាសិល5មិនបាច់ថាអស់គ្រប់អីខ្លាំងអាត្រឹមតាមសិល5តាមអោវាទពុទ្ធកាន់ជាប់ខ្លួនខ្ញុំថាតែចឹងតែសម័តតកិច្ចឲ្យជាលិញអត់ការងារធ្វើណាមនុស្សវាណាស់បានអត់ស្គាល់ស្ដាប់យល់ទេណាហើយទី2ទៀតក៏និយាយពីរឿងមនុស្សជាងក៏និយាយថាពីຕົកវិញក៏និយាយបងយើងក៏ពុតសំដែងរូបជាសម្បុករូបវាជាបញ្ហាហើយដល់យើងនិយាយថាអ្នកក្រក៏បានអត់គ្មានដល់អ្នកមានទេជាតិសារជាតិជាតិនឹងខ្លួនមានកម្រិតណាក៏ចិត្តគ្រប់ជ្រុងម្ដងរបស់ដែលខ្លួនឯងនេះដែរមើលតបថ្ងៃអ្នកខ្លះក៏មានហើយនៅបំពេញអ្នកដតីទៀតហើយដល់សិនជានិយាយថាដូចជាបាត់ខ្លាវាតែទីស្អែកវាដេកហើយដល់អត់គ្មានដល់ទីអាប់យើងទីឲ្យកាយចប់កាយអត់ចប់ទុកទៅថ្ងៃក្រោយអញ្ចឹងបានថាកើតជាមនុស្សទេបងយើងក៏ពុតសំដែងថាវាបានចេះនេះទេផៃទី2បើនិយាយពីរឿងបញ្ហាផ្លូវចិត្តវិញខ្ញុំថាបញ្ហាផ្លូវចិត្តជាស្អែកអ្នកក្រគឺបើនិយាយបញ្ហាផ្លូវចិត្តគ្រប់គ្នាហើយតោះថ្ងៃបើសង្គមយើងតោះថ្ងៃមិនបាច់ថារវិបត្តិណែហាក៏ថាវិបត្តិតែលុយជំនឿទីនឹងក៏ដូចថាសង្គមផ្លូវចិត្តគ្រប់គ្នាមិនរាល់ថ្ងៃហើយខ្ញុំចង់សួរទៅលោកចង់សួរទៅបដាជនដែរបដាជនជាអ្នកពួងចឹងខ្ញុំថេកទៅលើលោកទេថាមានប្រាក់គឺជារបស់ក្រៅខ្លួនតែបើប៉ុនយើងចលៃបាច់ពុកលោកមានរដ្ឋឯកការត្រឹមទៅបើសង្គមបច្ចុប្បន្នមានប្រាក់ជារបស់ក្រៅខ្លួនតែបើមិនជាអត់ប្រាក់ដូចជាវេទនាវេទនាខ្លួនឯក្រៅតែក៏អត់ក៏អត់ជាអត់ត្រង់គឺអាពណ៌ខ្លួនឯក្រៅតែនេះថាលោកមានរដ្ឋឯកការឬត្រឹមត្រូវមិនដូចត្រូវបច្ចុប្បន្នមិនបាទសូមអរគុណលោកស្រីលោកមានសំណួរអីជាសំណួរអីទេបាទដោយសារយើងពេលវេលាយើងក៏កាន់តែខោចទៅហើយបាទចាំបាទខ្ញុំចង់សួរពី1 2 3ខ្ញុំចង់សួរថាតើបញ្ហាផ្លូវចិត្តមនុស្សយើងតបថ្ងៃនៃការផ្លូវចិត្តរៀងផ្ដល់ជាអាវ៉ាតរបស់ពុទ្ធនឹងការផ្ដល់ជារៀបរយរូបតាមអ្នកណាមានប្រកបជាបាទអរគុណមែនទេពីក៏បាទសូមអរគុណលោកស្រីបាទសូមប្រគេនសំណួរទៅប្រតិជនដោយសារតែលោកស្រីបានលើកឡើងតាក់ទងជាមួយខ្ញុំគណៈខ្ញុំបាទស្រាប់អត់សូវបានតាក់ទងជាមួយដូចជាប្រសិទ្ធភាពផ្នែកអវ៉ាតរបស់ព្រះសម្មាសម្ពុទ្ធហើយនឹងរវាងអំបញ្ញមិញលោកលើកឡើងអំបញ្ញមិញថាតើមួយណាមានប្រសិទ្ធភាពជាងក៏ប៉ុន្តែខ្ញុំគណៈសូមបូកសរុបសំណួរទាំងអស់តែម្ដងទៅដោយសារមាន
ភាគច្រើនគាត់លើកឡើងជាមតិយោបល់ហើយមានសំណួរមួយចំនួនដែរតែសូមព្រះអង្គដោយសារតែពេលវេលាយើងក៏ខោចទៀតសូមព្រះអង្គអាចនិមន្តសំដែងអ្វីដែលជាកម្លាំងសំខាន់សម្រាប់ដែលជាមេរៀនសម្រាប់ជួយដោះស្រាយនៅបញ្ហាផ្លូវចិត្តទៅដល់ពុទ្ធបរិស័ទក៏ដូចជាជំនាញជនទូទៅតើសូមប្រគិនម្រិតពោដល់ម្ចាស់សំលួរដំបូងអាត្មាឆ្លើយជាកម្លាំងខ្លីៗឲ្យតាមសំគួរដល់ពេលណាអាត្មាចង់ធ្វើការកែសំលួរញោមបន្តិចរឿងការធ្វើយ៉ាងម៉េចឲ្យមនុស្សទាំងឡាយទូទៅនឹងជ្រាបអំពីសិទ្ធិសេរីភាពនោះមិនមែនជារឿងលំបាកទេការដែលព្យាយាមឲ្យមនុស្សយល់ថាមនុស្សមានសេរីភាពអីមានសិទ្ធិអីនោះមិនមែនជាបញ្ហាទេតែបញ្ហាតើធ្វើយ៉ាងម៉េចឲ្យពួកគេព្រមឲ្យពួកគេព្រមទទួលថាអ្នកដតីហើយនឹងខ្លួននោះប៉ុន្តែគ្នាទេគួរតែគ្រប់ហ៎តែបញ្ហានៅត្រង់ដងទេចំពោះទស្សនៈរបស់អាត្មាចង់ឆ្លើយតបថាដរាបណាយើងបដិបដោយឲ្យសង្គមមួយមនុស្សរស់នៅតាមតការចាត់តាមអ្វីដែលហៅថាអំណាចដាច់ពីគ្នាណានរណាចង់រស់បែបណាក៏រស់បែបនឹងទៅតែរៀងខ្លួនញោមម្ចាស់សំណួរព្យាយាមដល់ថ្ងៃណាក៏មិនអាចឲ្យពួកគេនឹងមកគោរពនៅសិទ្ធិសេរីភាពរបស់មនុស្សដែលទាបជាងដែរអញ្ចឹងណាតាមពិតទៅសិទ្ធិសេរីភាពរឿងបជ្រាបឲ្យមនុស្សយល់វាមិនពិបាកទេតែបញ្ហាឲ្យពួកគេព្រមតាដូច្នេះដើម្បីឲ្យពួកគេព្រមគោរពសិទ្ធិសេរីភាពជនដតីលុះតែសង្គមនឹងរៀបចំប្រព័ន្ធដឹកនាំដែលអាចគ្រប់គ្រងពួកគេនឹងឲ្យនៅក្នុងក្រោលតែមួយនៅក្នុងគ្នាតែមួយបានលុះតែម្ចាស់សំណួរនឹងព្យាយាមចូលរួមរឿងជាតិនឹងធ្វើម៉េចរៀបចំសង្គមនឹងឲ្យមានច្បាប់នឹងស្ថាប័នអនុវត្តមួយដែលអាចឃុំគ្រងមនុស្សទាំងឡាយនឹងឲ្យវានៅក្នុងគ្នាតែមួយបានពួកគេព្រមគោរពសិទ្ធិសេរីភាពយើងមិនចាំបាច់ត្រូវហត់នឿយស្បស្បាយប្រហែលទេអាបញ្ហាត្រង់ថាយើងធ្វើមិនឲ្យពួកគេបានយល់ដឹងវាមិនជារឿងលំបាកទេឲ្យដឹងថាមនុស្សម្នាក់មានសិទ្ធិអីមានសេរីភាពបែបណាវាមិនជាបញ្ហាទេរឿងបជ្រាបការយល់ដឹងប៉ុណ្ណឹងមិនមែនបញ្ហាតែបញ្ហាឲ្យពួកគេព្រមតាដូច្នេះវាតញោមម្ចាស់សំណួរជាដើមនឹងចូលរួមទាំងអស់គ្នាយើងនិយាយពីការទូកត្រូវអស់គ្នាណាវាតតែយើងរៀបចំស្រុករបស់យើងហ្នឹងឲ្យមានច្បាប់និងការអនុវត្តមានសន្តិភាពមួយគ្របដណ្ដប់មនុស្សទាំងអស់ហ្នឹងឲ្យមនុស្សទាំងអស់ហ្នឹងមានអារម្មណ៍ខ្លាចទាំងអស់គ្នាចំពោះស្ថាប័នអនុវត្តចំពោះច្បាប់ហ្នឹងលុះតែយើងធ្វើអញ្ចឹងបានមនុស្សគ្រប់គ្នាហ្នឹងព្រមគោរពសិទ្ធិសេរីភាពគ្នានឹងគ្នាបានគេមិនមែនមកគោរពសិទ្ធិសេរីភាពគ្នានឹងគ្នាតាមរយៈបុគ្គលម្នាក់ដែលតូចទាបជាងហើយបងនិយាយថាអ្នកឯងគោរពសិទ្ធិខ្ញុំផងគេមិនអញ្ចឹងទេវាមិនមែនអាចទៅរួចអញ្ចឹងទេហើយសូមឆ្លើយខ្លីប៉ុណ្ណឹងរឿងហ្នឹងមិនចូលទេដោយសារថាពេលវេលាយើងមិនច្រើនណាចង់ឆ្លើយសំណួរជាធម៌ដែលញោមគាត់សួរពីជាភាសាញោមដែលខលចូលចង់ក្រោយពូសំណួររបស់គាត់ល្អគាត់បានលើកអំពីទស្សនៈរបស់គាត់បន្តិចថាលោកសម្ដែងធម្មទេសនាថាមាសប្រាក់ជារបស់ក្រៅខ្លួនតែមើលភាពជាក់ស្ដែងបើអត់មាសប្រាក់វាវេទនាណាវារបស់ក្រៅខ្លួនយ៉ាងម៉េចហាក់ដូចជាត្រូវផងមិនត្រូវផងបើតាមពិតទៅមកអំពីយើងស្ដាប់ធម្មទេសនាបែបចលោកច្រឡំហើយអ្នកសម្ដែងទៀតសោតក៏ជាការយកទៅសម្ដែងមួយដែលមិនស្គាល់កាលមិនយល់នីតិតាមពិតទៅពាក្យថាមាសប្រាក់ក្រៅខ្លួនអវ័យវ័យក្រៅខ្លួនកូនក៏ក្រៅខ្លួនសូម្បីតែខ្លួនយើងក៏មិនមែនជារបស់យើងផងនោះពុទ្ធសាសនាបានសម្ដែងចឹងមែនប៉ុន្តែលោកនិយាយនៅក្នុងខណៈដែលមនុស្សត្រូវលះបង់លោកនេះលោកមិនចង់ឲ្យចុះចម្ពាក់ព្រោះកាលណាបើយើងត្រូវតែលះបង់ស្លាប់ណាចង់និយាយចឹងណាពេលណាដែលយើងចិត្តបើយើងត្រូវតែលះលោកនេះទៅត្រូវតែស្លាប់ហើយសពតែចិត្តរបស់យើងបែបហ្នឹងវាក៏បញ្ហាក្នុងកំណើតក្នុងការបដិសន្ធិក្នុងការកើតថ្មីវាមិនល្អដូច្នេះគេតែងអប់រំមនុស្សហ្នឹងឲ្យមានការធ្វើចិត្តជាមុនថាទោះអ្នកឯងអោកកសោបប៉ុណ្ណាក៏ដោយមាសប៉ុណ្ណាទ្រព្យប៉ុណ្ណាកូនប៉ុណ្ណាតែត្រូវតែព្រមទទួលស្គាល់ថាវាក្រៅខ្លួននេះណាមិនអាចយកទៅបានទេព្រោះរឿងពិតវិញចឹងមែនដូច្នេះបើមនុស្សមិនបានអប់រំចិត្តមិនបានធ្វើចិត្តបែបហ្នឹងមុនវាបញ្ហានៅត្រង់ថាពេលដែលទៀតស្លាប់វាជួចជាពាក់ក្រែហើយវាបកកកំណត់មិនអអដែរបញ្ហានៅត្រង់ហ្នឹងផងសូមនិមន្តចំណុចកលឹះខ្លីៗសំខាន់ជាសារដាស់តឿនទៅដល់ប្រជាបរតក៏ដូចជាប្រិមត្តអ្នកស្ដាប់
អំពីរបៀបដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងដើម្បីជួយអប់រំផ្លូវចិត្តរបស់ដល់ពួកគាត់ឥឡូវអាត្មានិយាយអំពីកលឹះខ្លីខ្លីប៉ុន្តែសូមថែមតែនេះបន្តិចមិញព្រោះភ្ជាប់សំណួររបស់គាត់ឆ្លើយគាត់វិញថារឿងមាសប្រាក់ជារបស់ក្រៅខ្លួនអាត្មាសូមបញ្ជាក់ដែរដែរណាថាលោកគ្រាន់តែចង់អប់រំចិត្តរបស់យើងនឹងឲ្យទទួលស្គាល់ច្បាប់ធម្មជាតិត្រង់ហ្នឹងព្រោះគ្រប់គ្នាត្រូវទៅដើម្បីកុំឲ្យវាសៅមងពេលកើតក្នុងជាតិមុខប៉ុន្តែមិនមែនបានន័យថាពុទ្ធសាសនាហ្នឹងគឺរៀនឲ្យមនុស្សលះទ្រព្យទេមនុស្សត្រូវតែរកទ្រព្យព្រោះវាមិនមែនក្រៅខ្លួនទេពួកសក់របស់អ្នកចុះដល់ទ្រព្យវាចូលទៅក្នុងសំណួររបស់គាត់ដែលសួរខាងចង់បន្តទៅទៀតគាត់សួរថាប្រសិទ្ធភាពនៃការអប់រំពុទ្ធសាសនាហើយនឹងប្រសិទ្ធភាពនៃការអប់រំរបស់សង្គមមើលទៅដូចជាមានប្រសិទ្ធភាពយ៉ាងតាមពិតទាំងពីរនឹងអាចពីគ្នាទេជាកលឹះខ្លីៗអាត្មាផ្ដាល់ចុងក្រោយដល់ពុទ្ធសាសនិកថាអ្នកណាដែលព្យាយាមគិតថាពុទ្ធសាសនាទៅដល់ឡែកសង្គមអប់រំដល់ឡែកដូចជាយាមយកខ្យល់ចេញពីលំហមិនមែនដូច្នោះទេការអប់រំក្នុងពុទ្ធសាសនានេះលោកនិយាយអំពីដំណាក់កាលដំបូងដៃគឺពាក់ព័ន្ធនឹងការរស់នៅក្នុងបច្ចុប្បន្នភាពនេះក៏ដែរបើយើងលំបាកបើយើងក្រទេអប់រំចិត្តមិនកុំកើតដែរក៏ដែរគណៈសូមតបស្នងបាទនេះគុណគណៈសូមផ្អាកព្រះអង្គប៉ុណ្ណឹងសិនហើយដោយសារយើងអស់ម៉ោងព្រះអង្គហើយតាមពិតចង់និមន្តព្រះអង្គបកស្រាយច្រើនទៀតហើយក៏ដោយសារយើងអស់ម៉ោងហើយសូមជួយទៅអេដាមអេដាមអាចលើកឡើងតាក់ទងជាមួយនឹងតើតើជាមួយនឹងបនវិសាបូជាអាដាមដោយសារតែដោយអាដាមជ្រាបហើយថារាជរដ្ឋាភិបាលកម្ពុជាតែងតែប្ររព្ធអនុញ្ញាតឲ្យប្រជាពលរដ្ឋទូទៅបានជួបសម្រាប់មួយថ្ងៃគឺថ្ងៃវិសាបូជាដែលនឹងរៀបចំឡើងជារៀងរាល់ឆ្នាំនៅថ្ងៃទី22រៀងរាល់ថ្ងៃទី22ខែឧសភាហ្នឹងគឺយើងរៀបចំប្ររព្ធនៅវិសាកម្ពុជានេះហើយតើអាដាមអាចជួយជម្រាបលើកឡើងតើអ្វីជាសារៈសំខាន់នៃវិសាបូជាហើយតើពុទ្ធបរិស័ទក៏ដូចជាសាធារណជនទូទៅហ្នឹងតើពួកគាត់អាចឆ្លៀតឱកាសយ៉ាងម៉េចពីការងារមមាញឹកអញ្ជើញទៅវត្តទៅអារាមដើម្បីប្ររព្ធដើម្បីបានជាប្រយោជន៍ក្នុងការដែលអប់រំផ្លូវចិត្តផងហើយចិត្តរបស់គាត់ស្ងប់ស្ងាត់ផងសូមជួយអាដាមបាទតើខ្លីអាដាមបាទខ្លីហើយពេលវេលាយើងគៀកមែនតើណាបាទបងប្អូនប្រិយមិត្តដែលកំពុងតាមដានហ្នឹងតែខ្ញុំបន្ថែមនេះមួយម៉ាត់ចុះដោយសារតែវាសំខាន់ណាថាតើអប់រំជាកលឹះនោះបាទអប់រំជាកលឹះព្រោះប្រធានបទយើងវាអប់រំបាទចង់និយាយថាឥឡូវឲ្យសិក្សាពីខ្លួនយើងជាចម្បងចុះខ្ញុំនិយាយខ្លីប៉ុណ្ណឹងចុះបាទឲ្យសិក្សាថាតើនោះនៅម៉េចឲ្យជីវិតរបស់យើងរាងកាយរបស់យើងនឹងវាថ្លៃថ្នូរពងខ្ពស់បាទសិក្សាពីរឿងអស់ទាំងហ្នឹងបាទតាំងពីការអភិវឌ្ឍកាយការអភិវឌ្ឍចិត្តអភិវឌ្ឍសិលអភិវឌ្ឍអំពើត្រឹមត្រូវយ៉ាងម៉េចគឺថាយើងសិក្សាពីអស់ហ្នឹងទៅណាបាទអញ្ចឹងខ្ញុំចូលដល់វិសាកម្ពុជានិយាយរឿងញោមបន្តិចដោយសារពេលខ្លីរឿងវិសាកម្ពុជានេះដោយដែលបងប្អូនអមរពរលបានជ្រាបបានដឹងហើយគឺថានៅក្នុងប្រជាណាចក្រកម្ពុជារបស់យើងថ្នាក់ដឹកនាំកម្ពូលរហូតដល់ថ្នាក់ដឹកនាំជាគណៈសង្ឃទាំងពីរគណៈហ្នឹងមានមហានិកាយនិងធម្មយុត្តមានព្រះកណាបតីហើយនឹងយកចិត្តទុកដាក់ខ្លាំងណាស់ប្រព័ន្ធនឹងវិសាកម្ពុជានេះគឺធ្វើជារៀងរាល់ឆ្នាំនៅឯភ្នំព្រះរាជទ្រព្យបាទគឺរំលឹកដល់ការប្រសូតរបស់ព្រះសម្មាសម្ពុទ្ធរំលឹកដល់ការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធនិងរំលឹកដល់ព្រះអង្គព្រះនិព្វានបាទយើងសួរថាហេតុអីបានរំលឹកដល់ព្រះអង្គប្រសូតត្រាស់ដឹងព្រះនិព្វានពោះព្រះអង្គប្រសូតមកគឺជាមានសារៈសំខាន់ណាស់បាទបាទមានសារៈសំខាន់ត្រង់កន្លែងណាសំខាន់ត្រង់កន្លែងដែលព្រះអង្គបានត្រាស់ដឹង
ធរដែលធរគេថារបស់ដែលក្របរបស់ដែលក្របគឺយើងមើលមិនឃើញអីសោះដែលខ្ញុំនិយាយថាអវិជ្ជាហ្នឹងអញ្ចឹងព្រះអង្គទៅបើកក្របហ្នឹងផ្ងារឡើងបាទផ្ងារឡើងគឺ 84,000 បឋមខណ្ឌហ្នឹងបាទដើម្បីបញ្យលដល់សត្វលោកហើយឲ្យសត្វលោកហ្នឹងរួចផុតចាក់ទុកទុះទាំងឡាយទាំងពួងបាទសំខាន់កន្លែងហ្នឹងការជួយអាដាមសុំតែអាដាមការចូលរួមកម្មវិធីវិសាបូជាហ្នឹងតើតើអ្នកចូលរួមហ្នឹងគាត់នឹងទទួលបានអ្វីមកវិញទទួលបានច្រើនណាបាទបើយើងនិយាយពីទទួលបានទី1ទទួលជាមួយនឹងផ្លូវចិត្តបាទទី1គឺគាត់សុបាយចិត្តដោយថាគាត់ដឹងថាថ្ងៃទាំង3ហ្នឹងថ្ងៃទាំង3ហ្នឹងប្រសូតថាដឹងប្រេនពៀនគឺជាថ្ងៃសំខាន់ដល់អញ្ចឹងគាត់ឲ្យទៅចូលរួមហ្នឹងគាត់ថាអូព្រះសម្មាសម្ពុទ្ធគឺជាបុគ្គលអស្ចារ្យគឺជាបុគ្គលអច្ឆរិយៈដូច្នេះហើយគាត់ធ្វើឲ្យចិត្តគាត់ហ្នឹងគាត់សិក្សារៀនសូត្រអំពីពុទ្ធវាទរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងគាត់ធ្វើឲ្យចិត្តគាត់ហ្នឹងយល់ដឹងមានបញ្ញាបាទហើយថែមទាំងបានបនបានកុសលសន្សំឧបនិស្ស័យច្រើនណាស់បាទប៉ុន្តែដល់ពេលដែលបងអ្នកម្ដងព្រោះចេះរមើអញ្ចឹងហើយពេលវេលាចេះតែខ្លីហើយនិយាយចេះតែញាប់បាទបាទអំឡែងអាដាមសង្ខេបខ្លីអញ្ចឹងចង់និយាយថាគាត់ទទួលបានច្រើនណាស់ទទួលទី1គាត់មានឧបនិស្ស័យបានធ្វើបុណ្យបាទធ្វើបុណ្យជាមួយព្រះសង្ឃធ្វើបុណ្យក្នុងថ្ងៃវិសាខបូជាដូចជាគេរាប់បាត្រជារៀងរាល់ឆ្នាំបាទហើយបានស្ដាប់ធម៌ធម្មទេសនាហើយគាត់ទទួលនៅការអប់រំហើយទទួលនៅការទទួលស្គាល់ពាក្យអវាទរបស់ព្រះសម្មាសម្ពុទ្ធនេះគឺជាពាក្យមួយដែលកាលណាយើងសិក្សារៀនសូត្រទៅធ្វើឲ្យជីវិតរបស់យើងនឹងមានឧត្តមភាពហើយថ្លៃថ្នូរហើយរហូតដល់យើងរួចចាក់ផុតទុកទោសទាំងឡាយទាំងពួងនៅក្នុងលោកកៃនឹងហើយបានទៅឋានសួយនោះបាទបាទសូមអរគុណឯកឧត្តមបាទសូមអរគុណប្រតិជនសូមអរគុណលោកស្រីអ្នកនាងកញ្ញាប្រិមិត្តដែលបានតាមដានចូលរួមស្ដាប់កម្មវិធីពិភាក្សារបស់យើងនៅថ្ងៃនេះបាទដោយសារតែពេលវេលាយើងអស់ហើយដូច្នេះខ្ញុំកាន់តែខ្ញុំបាទក៏ដូចជាព្រះវាគ្មិនក្នុងបន្ទប់ផ្សាយសូមអរគុណនិងសូមជម្រាបលាបាទសូមអរគុណ